នេះបងប្អូននៅព្រេងមកព្រេងយកមិញអូមសំភ្លៀង2មេភ្លៀង2មេភ្លៀង2មេដល់អញ្ចឹងហើយព្រេងវាឡើងមកបាទឆ្លោះបាន3 4កំប៉ុងដែរបាទឆ្លោះបាន3 4កំប៉ុងដែរ What ឆ្លោះបាន3 4កំប៉ុងដែរឆ្លោះផ្ទាំងក្រោយបាទឆ្លោះផ្ទាំងក្រោយផ្ទាំងក្រោយទៅមកថាមិនឲ្យតែមានភ្លៀងបងប្អូនអើយឲ្យតែមានភ្លៀងត្រីក៏ឡើងបកងក៏ឡើងបាទហើយឡើងព្រេងទៀតបងប្អូនអើយបាទហើយលើកទី1បាទខ្ញុំឆ្លោះបានព្រេងនេះបាទឡើងទៅផ្ទាំងហ្នឹងថាមិនទេសពោហ្មងទៅផ្ទាំងក្រោយផ្ទះហ្នឹងកែបគូឡើងឲ្យតែមានភ្លៀងមុនឡើងបកងបាទ Oh my God! Wow! ហើយដល់ជប់មិញនេះលេងទៅឆ្លោះទៅលេងឡើងស្រុកព្រេងមកបាទដល់ពេលអញ្ចឹងខ្ញុំក្តាយទៅខ្ញុំថតចែកជូនបងប្អូនទស្សនាទៅកុំឲ្យថាបងប្អូនជឿតែខ្ញុំជឿនិយាយកុហកអីចឹងណាព្រេងណាឡើងក្នុងរពាក់អីចឹងបាទបងប្អូនបានជឿទេ Yeah, boy. បានជឿទេព្រេងឡើងមែនខ្ញុំជឿនេះមិនជឿទេបើព្រេងនៅមុខនេះកណែបាទឆ្លោះជុំមិញបងប្អូនអើយបាទឡើងមកពុសំគ្នាទីមើលបាទប៉ុន្តែចម្លែកថាបកងអត់មានឡើងបាទបកងអត់មានឡើងហើយជាអស់លុយទៅកងទៅមានលុយបានឡើងទៀតប៉ុណ្ណឹងបងប្អូនបាទ bye bye ជួបគ្នាជួបគ្នា500ឆ្នាំទៀត។